All right. Okay, let's start. Okay. Hi, everyone. How are you all? I hope everyone is doing good and happy to see you all again this month because I think we did one last month. And I think everyone is so interested in K-Fresh because this is the third time that we are talking about K-Fresh. So we shall just start our product talk for today. បាទសួស្តីទៅកាន់អង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅក្នុងកម្មវិធី Zoom របស់យើងហើយគាត់ថាពុកម៉ែបងប្អូនពិតជាមានចំណាប់អារម្មណ៍ណាស់ក្នុងការរៀនពីផលិតផលចំណេះដឹងទាក់ទងនឹង K-Fresh របស់យើងពីព្រោះខែមុនយើងបានរៀនហើយពីផលិតផល K-Fresh នេះតែខែនេះគាត់ឃើញតែខ្ញុំទៅស្នើគាត់ភាសាទៀតអញ្ចឹងបានន័យថាអង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ទៅលើផលិតផលនេះពីព្រោះវាមានគុណភាពល្អហើយងាយស្រួលក្នុងការស្រាវជ្រាវទៅកាន់ទីផ្សារផងដែរ Okay, so as you all know, we know that K-Fresh is actually for women's hygiene product. Okay, but before that, we need to know what is the reason why we need to use this hygiene product. Okay, so for that, we have to know that statistically, this is according to the research. 3 out of 4 women are suffering from gynecological problem. Okay, this gynecological problem, we will explain later what is it one by one. But if you take 4 women, out of 4, 3 definitely will be having gynecological issues. អញ្ចឹងដូចអ្វីដែលពុកម៉ែបងប្អូនបានជឿបានដឹងអញ្ចឹងផលិតផល K-Fresh គឺសម្រាប់បងបងស្ត្រីគឺជាទឹកអនាម័យសម្រាប់បងបងស្ត្រីតែក៏មិនប្រកាសថាបងបងបរិសុទ្ធមិនអាចប្រើប្រាស់បានដែរបានន័យថាប្រើបានទាំងស្រីប្រើបានទាំងប្រុសពីព្រោះវាជាប្រភេទនៃទឹកអនាម័យហើយបើ concern ទៅលើបងបងស្ត្រីដោយសារថាបងបងស្ត្រីអាការៈរបស់រោគស្ត្រីក៏ដូចជាបញ្ហាផ្សេងៗដែលកើតឡើងច្រើនចំពោះបងបងស្ត្រីក្នុងចំណោមស្ត្រី3 4 5នាក់គឺគាត់មានបញ្ហា2 ឬក៏ 3 នាក់បាត់ទៅហើយបាទ Okay, so the most common problems will be inflammation and the abnormal vaginal discharge. You know, the vaginal white discharge. A lot of women might have like thick discharge or like maybe different color discharges, and it will make them feel very uncomfortable or make them feel itchy and maybe even have unpleasant odor. Okay, so these are the issues that we want to tackle with our product. Okay, so these are the main issues that we want to talk about. បាទបញ្ហាជាច្រើនតែតេតិនទៅនឹងបងបងស្ត្រីដូចជាបញ្ហាការរលាកបញ្ហាការហូរឬក៏ទឹករងៃឬក៏មានបញ្ហារមាស់ឬក៏បញ្ហាក្លិនមិនល្អតេតងនឹងបណ្ដុំនៃកន្លែងសំខាន់របស់បងបងស្ត្រីរបស់យើងហើយមានបញ្ហាច្រើនដែលខ្ញុំរៀបរាប់មិនអស់ផ្សេងទៀតណាដែលច្បាស់ណាស់បងបងស្ត្រីប្រកបជាបានយល់ប្រកបជាបានដឹង Okay, so what are the reasons? Okay, what are the reasons for women to get all these issues? Okay, let's see what are the reasons. ឥឡូវយើងមកតលេខមើលតើបញ្ហាគេខ្លះដែលគាត់មានទាំងអស់ហ្នឹងណា Okay, so the most common problems that I mentioned, the inflammation, the itching, the excessive discharge, everything is caused by bacterial, fungal, Candida infection. Okay, so we know that. Okay, let me give you one example of that infection. So normally when women walk, usually have urinary tract infection. When they walk in or they use dirty public washrooms or even your home washroom, if it's not clean, if it's filled with bacteria, when you go and sit and to pee or you want to poop, the bacteria will be around there and it will be easily entering your intimate area, and women's intimate area or the urinary tract is very short, so that's why the bacteria can grow compared to men. Okay, so the most common one is bacterial infection. Yes, អញ្ចឹងចំណុចនៃការកកើតទៅដូចជាបញ្ហាទាំងអស់ហ្នឹងវាកើតឡើងមកពីការឆ្លងរោគបញ្ហារលាកបញ្ហាមានក្លិនបញ្ហាអ្វីដែលគាត់រៀបរាប់ខាងដើមហ្នឹងគឺវាមកពីការឆ្លងរោគឬក៏ផ្សិតឬក៏មេរោគផ្សេងៗដែលយើងប្រើប្រាស់បង្គន់សាធារណៈឬក៏បង្គន់នៅផ្ទះរបស់យើងក៏ដោយប៉ុន្តែយើងប្រើប្រាស់វាដោយកង្វះនៅអនាម័យពីព្រោះយើងដឹងហើយថាការបន្តបត់របស់បងមិនស្រីមួយចំនួនភាគច្រើនគឺគាត់ណាមួយចំនួនភាគច្រើនគឺគាត់មានបញ្ហាអ្នកចូលមកបានបិទសម្លេងអញ្ចឹងយើងដឹងហើយថាប្រព័ន្ធអនាម័យក៏ដូចជាប្រព័ន្ធមួយចំនួនប្រព័ន្ធរបស់មនុស្សស្រីយើងត្រូវការអង្គុយផ្ទាល់
អញ្ចឹងហើយវាគៀកចិត្តស្និទ្ធមែនទែនជាមួយនឹងសាច់របស់យើងណាហើយពេលដែលយើងនោមសម្បីតការបោះជើងការអីផ្សេងៗដែលយើងប្រើប្រាស់នៅក្បាលរ៉ូម៉ាណេទឹកក៏ដូចជាអ្វីផ្សេងៗជាច្រើនទឹកដាស់ឬក៏របស់នៅក្នុងបន្ទប់ទឹកនៅកន្លែងដែលវាមានជាតិផ្សើមជាច្រើននោះវាងាយនឹងសារធាតុបាក់តេរីជាច្រើនដែលយើងមើលនឹងភ្នែកមើលមិនឃើញអញ្ចឹងវាអាចមកប៉ះទៅលើស្បែកប៉ះទៅលើសរីរាង្គកាយរបស់យើងក៏ដូចជាវាអាចចូលទៅក្នុងរាងកាយរបស់យើងដោយការបន្តវងនៃការបាត់ជើងទូឬបាត់ជើងធំសូមសម្រួលបងប្អូនអ្នកដែលចូលមកជួយសម្រួលសំឡេងម៉ៃកផងបងប្អូនណាអញ្ចឹងបើបងប្អូនអត់ចូលរួមសហការខ្ញុំ remove ទាំងអស់remove អ្នកដែលគាត់អត់សហការសោះអញ្ចឹងអធិស្ឋានខ្ញុំបិទបន្ទប់តែម្ដង Okay Sugu let's start sorry for some of the leader they go in okay បិទបន្ទប់ thank you Sugu please Okay, all right. Okay, so you want me to repeat this one or how? Never mind. I let them to explain. Okay, all right. All right. So this unhygienic lifestyle that I mentioned earlier, that was one of the example actually that can cause inflammation. Okay, so these are the common one that women might repeat. One is wearing like underwear that does not have good ventilation, means it's very tight. Okay, just because you want to have like, you know, like a small nice underwear, but make sure that it's not too tight. If you don't have good ventilation, air circulation, then it might trap a lot of bacteria as well. And then your stress level is very important as well, because when you undergo stress, when you eat certain foods that may cause inflammation or bacterial growth, that can cause inflammation as well. And cleanliness. Okay, cleanliness is so important. Please always clean your washroom. Make sure your washroom or your toilet is always no smell and it's clean. And when you want to use your public washroom, try to find a clean public washroom. Okay, so that is the main one for one. Maybe Pearun, you can explain first. Okay, អញ្ចឹងបងប្អូនមកមើលនៅចំណុចសំខាន់ដែលអាការៈក៏ដូចជា bacteria ទាំងអស់ហ្នឹងវាអាចឆ្លងមកចូលនៅក្នុងរាងកាយរបស់យើងបានគឺដោយការប្រើប្រាស់ជាមួយនឹងខោទ្រនាប់ឬក៏ខោក្នុងរបស់យើងហើយសូមបងប្អូនជ្រើសរើសយកខោទំហំដែលវាធំជាងដែលវាមានក្លិនណាដែលវាអាចណាមានបរិយាកាសចេញចូលល្អឬក៏ខ្យល់អាកាសចេញចូលឲ្យបានល្អអញ្ចឹងបងប្អូនប្រើប្រាស់ខោដែលរលុងដែលធំហើយសាច់កណាត់ហ្នឹងរាងស្ដើងរាងរយៈរាងទន់ស្រួលដើម្បីឲ្យវាសមស្របជាមួយនឹងស្បែករបស់យើងណាចំណុចទី1ចំណុចទី2បរិយាកាសនៃការធ្វើការឬក៏នៅក្នុងផ្ទះឬក៏របៀបនៃការរស់នៅរបស់យើងកាត់បន្ថយជាការ stress អាចរៀនជាលក្ខណៈបែបសមាធិជាដើមទៅដើម្បីកាត់បន្ថយ stress ហើយខ្ញុំឲ្យជាកំណត់ខ្លះបងប្អូនអាចអានសភៅឲ្យបានច្រើនមួយថ្ងៃបាន45នាទីឬក៏1ម៉ោងក៏ជួយកាត់បន្ថយ stress ពុកម៉ែបងប្អូនផងដែរបាទចំណុចជាបន្ទាប់មកទៀតគឺណាការយកចិត្តទុកដាក់ទៅលើអ្វីដែលពុកម៉ែបងប្អូនបានន័យថាត្រូវការសម្អាតឲ្យបានញឹកញាប់នៅពេលដែលយើងចូលបន្ទប់ទឹកឬក៏នៅពេលដែលយើងទៅប្រគុណសាធារណៈផ្សេងឬក៏យើងពេលដែលយើងបត់ជើងផ្សេងបងប្អូនគួរតែមានទឹកអនាម័យឬក៏ផ្ដិតវាឲ្យស្ងួតកុំឲ្យវានៅសើមនៅបណ្ដុំនៃកន្លែងនៃសរីរាង្គកាយរបស់យើងបាទបន្តមកទៀតគឺជាការរួមភេទបានន័យថាដំណើរការនៃការរួមភេទជាមួយដៃគូរបស់យើងបើយល់ល្អនៅពេលដែលយើងរួមភេទហើយសូមអធិស្ឋានផងដែរអានេះយើងបញ្ជាក់ឲ្យបានច្បាស់ទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនឹងទឹកអនាម័យឬក៏លាងចេញនៅទឹកដែលមិនល្អនៅក្នុងនឹងទទួលស្គាល់ថាអានឹងវាបង្កើតនឹងមេជីវិតបង្កើតផ្សេងតែយើងមិនអាចបង្កឲ្យទុកបានទេព្រោះវាទុកយូរវាទៅជាមេរោគវាទៅជាអ្វីដែលទៅជាសារធាតុមួយអត់ល្អបាទចំណុចបន្ទាប់មកទៀតគឺជាការប្រើប្រាស់ណាទឹកអនាម័យបងប្អូនត្រូវតែជ្រើសរើសយកកម្រិតទឹកអនាម័យណាដែលស័ក្តិសមជាមួយនឹងបងប្អូនកុំឲ្យវា pH នឹងវាខ្ពស់ពេកឬក៏វាទាបពេកឬក៏អាស៊ីតនឹងវាខ្លាំងពេកវាអាចនឹងមានផលប៉ះពាល់ហើយចំណុចចុងបញ្ចប់គឺជាការប្រើប្រាស់បង្គន់អនាម័យឬក៏បង្គន់នៅទីសាធារណៈផ្សេងបងប្អូនត្រូវតែប្រយ័ត្នប្រយែងរកកន្លែងណាឲ្យស្ងួតកន្លែងណាឲ្យស្អាតបើមើលទៅមិនស្អាតសុខចិត្តបញ្ចូលអីល្អជាងពីព្រោះយើងគឺជាឱកាសមួយក្នុងការភ្នាក់ងារក្នុងការចម្លងមេរោគនោះមកចូលនៅក្នុងរាងកាយរបស់យើងផងដែរបាទអរគុណ Okay, so I can continue with the unclean, right? Yes. Okay, all right. So the next one will be you have explained all that, everything ready? Yes, all that is okay, all right, thank you so much. I thought like just half. All right, so now
So for all that reasons that we discussed earlier, all those hygiene issues and things that causing the inflammation problem, that's what we want to cater. That's what we want to help you all with our K-Fresh. Okay, now think about it. Let me just remind you one more time. Okay, so if you Google or if you ask anybody, normally people will say that there is no need for hygiene wash or like women's private part wash soap, because its vagina is self-cleaning. It cleans by itself, okay, through our diet, through our lifestyle. But the reason why we are giving you K-Fresh is to wash out the layer of the part, okay, not to put it inside, okay? So don't ever do that. Don't ever use K-Fresh to wash inside. It's just for outside part, to clean the bacteria, to keep it fresh, and to make you feel comfortable without any kind of inflammation. សូមបញ្ជាក់ទៅកាន់បងស្ត្រីណាយើងជាស្ត្រីត្រូវប្រយ័ត្នប្រយែងតិចក្នុងការប្រើប្រាស់ទឹកអនាម័យណាមួយក្នុងការលាងសម្អាតដូចជាសាប៊ូជាដើមពីព្រោះវាអាចនឹងមានអាស៊ីតច្រើនពេកឬក៏ជាតិអាការសម្អាតហ្នឹងវាខ្លាំងពេកនឹងធ្វើឲ្យមានការរលាកជាដើមហើយសូមបញ្ជាក់មួយយ៉ាងខ្លីផងដែរគឺទឹកអនាម័យរបស់យើងនេះមិនឲ្យប្រើប្រាស់វាយើងអាចប្រើនៅខាងក្រៅទេតែបើវាចូលក្នុងយើងចាប់ដើមលាងទឹកជាបន្ទាន់អញ្ចឹងអ្វីដែលលាងនៅក្នុងល្អបំផុតនោះគឺពុកម៉ែបងប្អូនអាចយកទឹកក្តៅអ៊ុនគឺជាទឹកដែលល្អបំផុតដែលអាចលាងនៅក្នុងបានតែសម្រាប់ទឹកខាងក្រៅយើងអាចលាងជាមួយនឹង K-Fresh របស់យើងគឺល្អមែនតើបាទ All right. So the next one will be the reasons why you should choose K-Fresh, okay? Because out there in the market, you can see tons of feminine wash, tons and tons, okay? If you go to pharmacy, if you go to any drugstore, you can definitely see a lot of feminine wash. But what makes our K-Link's K-Fresh unique is because we have 5 types of extra uniqueness, okay? Start with sulfate-free, paraben-free, alcohol-free, no artificial color or whatsoever, and also no artificial fragrances. Okay, so sulfate-free, normally sulfate and paraben might adjust the texture. Normally when you see shampoo or like any kind of shower gel, they will have sulfate and also paraben. Okay, so that is they will put that to, how do you say, to prevent or to preserve whatever they put inside, but it's not really good. Okay, for feminine wash, we shouldn't have any sulfate or paraben, and we don't have any alcohol. And the color that you see in K-Fresh is actually natural color from all the ingredients, and also the fragrance. We don't add any artificial fragrance. For example, we are using one of the ingredients that we have, whatever fragrance that you get from K-Fresh is because of the ingredient. Okay, we do not add additional fragrance to it. Okay, so that wouldn't cause any kind of side effect to you. Okay, so these are the 5 uniqueness of K-Fresh if you compare with outside brands. អញ្ចឹងកលេចមកមើលតើទឹកអនាម័យរបស់ K-Fresh របស់យើងមានអ្វីដែលពិសេសដែលប្លែកខុសពីទឹកអនាម័យដទៃដែលអាចប្រៀបធៀបបានថាវាជាចំណុចដែល unique មួយគឺជាចំណុចខ្ចោះមួយដែលវាអាចវាយទីផ្សារក៏ដូចជាប្រកួតប្រជែងជាមួយនឹងផលិតផលសាប៊ូឬក៏ទឹកអនាម័យដែលលក់នៅលើទីផ្សារផងដែរអញ្ចឹងចំណុច5ដែល K-Fresh របស់យើងអត់មានហើយចំណុច5ហ្នឹងគឺជាចំណុចដែលមិនល្អដែលវាផលប៉ះពាល់ទៅដល់សរីរាង្គកាយក៏ដូចជាស្បែករបស់យើងណាអញ្ចឹងទី1គឺគ្មានសារធាតុដែលរំអិលឬក៏ដូចជាសាប៊ូរបស់យើងសាប៊ូលាងចានសាប៊ូបោកអាវសាប៊ូដុសខ្លួនសាប៊ូដុំផ្សេងៗវាមានរបៀបសារធាតុរំអិលអាហ្នឹងអត់ល្អទៅដល់ស្បែករបស់យើងទេយើងមានអារម្មណ៍ថាពេលដែលយើងប្រើប្រាស់សាប៊ូទាំងអស់ហ្នឹងយើងមានអារម្មណ៍ថារៀងស្អាតរៀងស្រឡះប៉ុន្តែអាស្អាតរអិលរលោងផ្សេងៗវាជាសារធាតុដែលបញ្ចូលបន្ថែមទេអាហ្នឹងសារធាតុហ្នឹងគឺជាសារធាតុគីមីម្យ៉ាងណាដែលហៅថា sulfur អញ្ចឹងអា sulfur ហ្នឹងគឺវាអត់ល្អទៅដល់ស្បែករបស់យើងទេណាចំណុចបន្ទាប់មកទៀតគឺគ្មានសារធាតុទុកឲ្យបានយូរប្រភេទដែលទុកឲ្យបានយូរដូចជាមី noodle ឬក៏ជាប្រភេទអាហារកំប៉ុងផ្សេងៗគឺទុកអាសារធាតុដែលទុកឲ្យបានយូរចឹងប៉ុន្តែនៅក្នុងផលិតផល K-Fresh របស់យើងអត់មានទុកអាសារធាតុហ្នឹងទេណាបងប្អូនបាច់បារម្ភទេចំណុចទី3គឺជាសារធាតុអាកុលគឺជាការលាងសម្អាតឬក៏ដុតនៅគីមីដុតនៅសំទុះដុតនៅមេរោគអីផ្សេងៗតែនៅក្នុងផលិតផល K-Fresh របស់យើងគឺគ្មានសារធាតុអាកុលខ្លាំងនឹងពេកទេដែលធ្វើឲ្យវារលាកទៅដល់ស្បែករបស់យើងចំណុចទី4គឺសារធាតុលាយនិងសារធាតុពណ៌បានន័យថា
ទឹក K fresh របស់យើងពណ៌អីគឺពណ៌ហ្នឹងគឺពីពណ៌ធម្មជាតិពី natural សុខសាន្តអត់មានលាយសារធាតុលបាយដូចជាពណ៌អីហ្នឹងគឺអត់មានទេចំណុចទី5ដែលល្អអត់ចប់នេះគឺជាសារធាតុដែលមានក្លិនឲ្យក្អូបយើងមើលទៅទៅសាប៊ូកក់សក់សាប៊ូដុសខ្លួនសាប៊ូផ្សេងៗជាច្រើនគឺវាមានលាយលបាយទាំង5ចំណុចនេះក៏ដូចជាមានធ្វើអីដាក់សារធាតុគីមីម្យ៉ាងដែលធ្វើឲ្យវាមានក្លិនក្អូបឈ្ងុយអីជាដើមអញ្ចឹងនៅក្នុង K fresh របស់យើងទោះបីជាមានក្លិនតែក្លិនហ្នឹងគឺធម្មជាតិក្លិនពីផ្កា lavender ឬក៏ជារុក្ខជាតិដែលផ្សំចេញពីរុក្ខជាតិសុទ្ធសាធបំលែងវាទៅជាក្លិននឹងឯងអូខេនេះហើយគឺជាចំណុចពិសេសដែល K fresh របស់យើងវាអត់មានបាទអរគុណ All right, so the next one will be next slide please. All right, okay, so now the benefit of K fresh. Okay, so when you use K fresh, you of course, as I said, it will make you feel fresh. So it eliminates odor, any kind of wetness or any kind of unpleasant odors, or maybe antifungal and antibacteria, because it has this antibacteria and antifungal properties in it. Okay, so when you use K fresh, any kind of outside fungal infection or any kind of itchiness that you feel, it will be removed. And also the main thing is it can maintain the pH balance. Maintaining pH balance is very, very important in women's intimate area, because you cannot simply use any kind of soap when you are washing your private place, because specific health or pH level there is more acidic. Okay, so that's the reason why you should not use any kind of alkaline. Normally any body shower gel and all that, it will be more than 7. It will use that, it will feel very burning sensation or like painful when you are urine and all that stuff. Okay, so this one will maintain the pH balance, so you won't feel any kind of pain or uncomfortable feeling, and reduces the vaginal discharge, itchiness and inflammation, and overall you will feel very, very fresh. បាទគុណប្រយោជន៍ដ៏សំខាន់របស់ K fresh របស់យើងជួយបំបត្តិទាក់ទងនឹងបញ្ហាក្លិនបញ្ហាផ្សិតបញ្ហាបាក់តេរីហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះវាធ្វើឲ្យមានតុល្យភាពនៃ pH យើងដឹងហើយថា pH វាពិតជាមានសារៈសំខាន់នៅក្នុងកន្លែងសំខាន់របស់បងស្ត្រីឬក៏បងបរិសុទ្ធយើងមែនទែនព្រោះនៅពេលដែល pH វាអត់ balance ទេយើងកង្វះនៃ pH ធ្វើឲ្យបរិយាកាសនៅជុំវិញហ្នឹងបង្កើតទៅជាបញ្ហាជាច្រើនដោយអ្វីដែលគាត់រៀបរាប់នៅខាងដើមអញ្ចឹងអ្វីដែលពិសេសជាងនេះទៅទៀតពេលដែលបងប្អូនមានអា pH ហ្នឹងនៅពេលដែលយើងប្រើប្រាស់សាប៊ូដុំឬក៏ផលិតផលទឹកលាងសម្អាតផ្សេងវាទៅកាត់អា pH ទៅឬក៏ទៅសម្លាប់ pH ហ្នឹងអញ្ចឹងកម្រិតនៃ pH នៅក្នុងសរីរាង្គកាយរបស់មនុស្សគឺត្រូវការសំខាន់ណាស់ឲ្យវាមានតុល្យភាពគ្នាអញ្ចឹងនៅក្នុងផលិតផល K fresh នេះគុណប្រយោជន៍របស់ K fresh គឺឲ្យវាតុល្យភាពណា pH របស់យើងនឹងឯង Okay, so now we are coming into our K fresh main ingredient, which is very, very important, because one of the benefits that I said about K fresh, you need to know what are the ingredients. So the first one is this Labicia pumila extract. Okay, so what does it do? We will see. Okay, so the next slide. All right, so this specific ingredient will help you maintain the cleanliness of intimate parts. Okay, so it will reduce the vaginitis or unpleasant odors, and also it will help you with the vagina tighten. It will tighten the muscles, and also any kind of menstrual problems or sign of menopause. This is the benefit of that specific ingredient. Okay, so when you're using to wash, it may or may not give you all these properties and benefits come along with this ingredient actually. So this is the first ingredient and the benefit. ឥឡូវយើងមកមើលតាក់ទងទៅនឹងគ្រឿងផ្សំដែលផលិតណាចេញជា K fresh វាមាន Libaci ណា Yabulima ហ្នឹងគឺអត្ថប្រយោជន៍របស់រុក្ខជាតិហ្នឹងវាជួយថែរក្សាតាក់ទងនឹងកន្លែងសំខាន់របស់បងប្អូនបានន័យថាថែរក្សាបរិយាកាសនិងសោភ័ណភាពនៅក្នុងកន្លែងហ្នឹងឲ្យវាស្រស់បំព្រងឲ្យវាប្រសើរឡើងដូចជាផ្កាអញ្ចឹងផងដែរហើយកាត់បន្ថយការរលាកវាហើយនឹងក្លិនមិនល្អនិងចំណុចពិសេសជាបន្ទាប់ហើយអ្វីដែលពិសេសជាងនេះទៅទៀតសម្រាប់រុក្ខជាតិហ្នឹងវាធ្វើឲ្យកន្លែងសំខាន់ទៅដូចជាទ្វារមាសរបស់យើងហ្នឹងវាតឹងណែនល្អជាងដែលយើងមិនបានប្រើប្រាស់វាបានន័យថាវាទៅបង្រួមសាច់ដុំនៅកន្លែងបណ្ដុំហ្នឹងឲ្យវាណែនល្អបាទ
All right, so the second one is garlic. Okay, or the scientific name is Allium sabitum bulb extract. Okay, so what does it do? It will help disinfectant, and also it will be cleanse and also protect the intimate parts. As you know, generally when you eat garlic, okay, garlic has this antibiotic and also anti-inflammation properties. That's why when you have a wound, they will also blend the garlic and they will apply. This is one of the natural remedies. I've seen people putting it for like any itchiness or like outside, like because of bacterial infection or fungal infection, people will use garlic because it will burn and it also kill the fungal or bacteria. Similar way, this ingredient in K Fresh, when you use it, you will have any kind of bacteria or like fungal, it will actually disinfect. Okay, so when it disinfects, you will feel much better. អញ្ចឹងគ្រឿងផ្សំទី2យើងមើលគ្រឿងផ្សំទី2ដែលផលិតទៅជា cake fresh ហ្នឹងគឺណាស់លាយគ្រឿងហើយបងប្អូនកំពុងលាយគ្រឿងហើយដោយស្លមួយឆ្នាំងត្រូវការគ្រឿងផ្សំច្រើនដើម្បីឲ្យរសជាតិឆ្ងាញ់ឥឡូវគ្រឿងផ្សំទី2គឺខ្ទឹមសបាទខ្ទឹមនេះយើងដឹងស្រាប់ហើយវាជួយតាក់ទងនឹងបញ្ហារលាកបញ្ហារបួសបញ្ហាស្នាមផ្សេងៗហ្នឹងអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាអាហ្នឹងណានេះគឺជាខ្ទឹមដែលយើងយកមកធ្វើម្ហូបខ្ទឹមរបស់យើងដែលមានបញ្ហារលាកផ្សេងៗតែជាក់ស្ដែងអត្ថប្រយោជន៍នៅក្នុងរបស់ខ្ទឹមហ្នឹងវាជួយទៅលាងសម្អាតវាជួយទៅធ្វើឲ្យវាមានប្រសិទ្ធភាពតាក់ទងទៅនឹងកន្លែងដែលសំខាន់របស់យើងផងដែរហើយគេសិក្សាស្រាវជ្រាវឃើញច្បាស់ហើយថាខ្ទឹមវាមានប្រយោជន៍ណាស់ជួយទៅបរិវេណគឺទៅជាកន្លែងដែលសំខាន់ផងដែរនិយាយមិនក្បោះក្បាយមិនលម្អិតទេព្រោះខ្ញុំប្រុសមកប៉ុន្តែយ៉ាងណាមិញបងប្អូនជាយល់ដាក់ជាយល់ទៅដូចជាមិនជាបញ្ហាទេបាទមកឥឡូវយើងមើលគ្រឿងផ្សំទី3 All right, so the third one is lobata. Okay, so lobata is more, as his scientific name is that certain extracts. Okay, so you just have to know the name, which is lobata. So what is lobata will do is balance your female hormones, okay, and reduce vaginal dryness. You know, some women will have experience this dryness. Okay, so dryness will actually block you from having a good sexual experience. Okay, so by using K-Fresh, it also actually helps you with natural moisturizer, natural liquid. It will help you to form and it will actually replenish the moisture in your vagina. So you won't have any dryness. So it can actually improve your experience, sexual experience overall. អញ្ចឹងគ្រឿងផ្សំទី3នេះគឺ Libata នេះគឺសំខាន់មែនទែនហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាអរម៉ូននៅក្នុងកន្លែងដែលសំខាន់របស់ពួកគាត់ហ្នឹងអត់មានតុល្យភាពរុក្ខជាតិមួយនេះគឺជាអ្នកឯកទេសនិងជំនាញធ្វើឲ្យអរម៉ូនបរិយាកាសនៅក្នុងកន្លែងសំខាន់របស់បងស្ត្រីហ្នឹងឲ្យវាប្រសើរឡើងមកវិញហើយពិសេសមួយទៀតហ្នឹងគឺធ្វើឲ្យមានសំណើមនៅជុំវិញបរិវេណកន្លែងសំខាន់របស់យើងនឹងឯងពីព្រោះយើងដឹងស្រាប់ហើយថាប្រសិនបើកន្លែងនេះស្ងួតណាស់វាពិបាករឿងច្រើនវារឿងច្រើននៅពេលដែលស្ងួតហើយបងប្អូននៅពេលដែលវាមានសំណើមនៅកន្លែងនេះគឺវាល្អទៅដល់ណាស់សរីរាង្គកាយក៏ដូចជារាងកាយរបស់បងស្ត្រីនឹងឯងពីព្រោះកន្លែងហ្នឹងវាដូចជារឹសចឹងវាដូចជារឹសអញ្ចឹងនៅពេលដែលកន្លែងហ្នឹងអត់ល្អវាប៉ះពាល់ទៅដល់ស្បែកប៉ះពាល់ទៅដល់សក់ប៉ះពាល់ទៅដល់សរីរាង្គកាយទាំងមូលរបស់បងស្ត្រីផងដែរ Okay, this is the following ingredient that we have in K-Fresh, which is a Cucurbers infectoria fruit extract. And what it does in our body is, next slide please. All right, so this benefit will be, it will control inflammation from the damaged tissue. Let's say you have any kind of damaged tissue outside your vagina part. Okay, so it will actually control the inflammation. It will reduce the inflammation and also prevent candida or fungal infection. Okay, let me tell you what is candida. Okay, so candida is a very common infection that women might experience. It will look like a cheese. Okay, if you can imagine like a white color tofu or like a cheese, cottage cheese, it's like white color patches. Actual white color patches will come out of your vagina. That is candida. This is one of the like can say common, but not every woman will experience this. But when you have this infection, I tell you,
it will be very, very uncomfortable. It will be so itchy. It will be so painful, and it will block your daily activities, and you have to go to clinic or see doctor to get actual antibiotic to treat this. Okay, so please, this one can be caused because of if you use over or too much of feminine wash also. Okay, that's why I always say that you can use once or maximum twice if you're traveling, then can don't use every single time because it will kind of like mess up the pH level that can help the candida to grow. Okay, so this ingredient will actually prevent this infection. អញ្ចឹងគ្រឿងផ្សំជាបន្ទាប់មកទៀតនេះគឺ quickie in extract នេះគឺវាមានសារៈសំខាន់មែនទែនសម្រាប់ជួយគ្រប់គ្រងទៅបញ្ហាការរលាកដូចជាកោសិកាសរីរាង្គកាយចំណុចសំខាន់របស់បងស្ត្រីហើយអ្វីដែលវាល្អនោះគឺវាជួយការពារនៃការឆ្លងរោគដូចជាផ្សិតហើយដូចអ្វីដែលអ្នកស្រីកញ្ញា Sugu គាត់បានបង្ហាញអញ្ចឹងថាអ្វីដែលយើងធ្វើការប្រើប្រាស់នេះវាចំណេញច្រើនសម្រាប់ K fresh បងប្អូនណាប្រើវាម្ដងតែមួយថ្ងៃទេដោយសារតែវាមានសារធាតុនេះដែលទៅឲ្យទិន្នន័យនៃ pH នេះវាមានតុល្យភាពណាវាមានតុល្យភាពខុសពីផលិតផលដទៃដែលយើងប្រើកាន់តែច្រើនវាអត់មានប្រសិទ្ធភាពតែបើយើងប្រើកាន់តែតិចតែវាមានគុណភាពខ្ពស់ដោយសារតែណាគ្រឿងផ្សំវាមួយវាមានសារៈសំខាន់ហើយវាមានអត្ថប្រយោជន៍ផ្សេងដែលឡែកពីគ្នា Okay, the following one is beetle leaf. Okay, so I'm not sure whether you all know beetle leaf or not. Beetle leaf has been used for centuries actually. People always use this normally. It will actually give a nice smell and also to prevent infection of bacteria or fungal. Okay, so in this Care Fresh also, beetle leaf will actually reduce unpleasant odor because it has a very nice natural herb kind of smell and also prevent bacterial infection. Okay, and it will also reduce over or excessive vaginal discharge. Vaginal discharge is important. As a woman, when you know your period cycle, you know that after how many days you will have vaginal discharge and what is the color of your discharge and what is whether it is thick or it is like watery. It is very important. But when it happens too much, like until like you have to wear a panty liner, you have to wear any pad or all this is excessive. Okay, so we don't want any excessive. There is a problem if there is excessive vaginal discharge. So this ingredient will actually reduce and also prevent excessive vaginal discharge. អញ្ចឹងគ្រឿងផ្សំជាបន្តខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនស្គាល់ហើយគឺម្លូហើយនឹងស្លាណាសម្រាប់ចាស់យើងញ៉ាំហ្នឹងយើងដឹងស្រាប់ហើយថាចាស់ជំនាន់ដើមថ្មិញរបស់គឺរឹងមាំមែនទែនដោយសារញ៉ាំម្លូស្លាហ្នឹងឯងតែឥឡូវអ្នកវិទ្យាសាស្ត្របានសិក្សាស្រាវជ្រាវយកណារុក្ខជាតិទាំងអស់នេះមកធ្វើជាណាគ្រឿងផ្សំក្នុងការលាយជាមួយនឹងទឹកអនាម័យ K fresh របស់យើងដែលវាមានប្រសិទ្ធភាពខ្លាំងក្លាមែនទែនក្នុងការបំបត្តិក្លិនហើយពេលដែលពុកម៉ែបងប្អូនបានប្រើប្រាស់ជាមួយនឹង K fresh នេះដែលមានគ្រឿងផ្សំជាមួយនឹងម្លូនិងស្លានេះណាវាកាត់បន្ថយក្លិនក៏ដូចជាក្លិនអាក្រក់ក្លិនល្អផ្សេងណាជួយការពារនៃការឆ្លងរោគផ្សេងក៏ដូចជាទឹកដែលមិនល្អអាចនិយាយបានថាជាលក្ខណៈបែបធ្លាក់សណាអានេះវាឯកទេសនឹងជំនាញកាត់បន្ថយការធ្លាក់សអញ្ចឹងងាយស្រួលទេបងប្អូនបើមានបញ្ហារមាស់ធ្លាក់សផ្សេងណាជំនាន់មុនយើងយកអាទឹកម្លូណាយើងច្របាច់ទឹកក្នុងចានទឹករបស់យើងដាក់កែវភ្នែកយើងចូលទៅដើម្បីពេលអាកាតិចផ្សេងចូលក្នុងភ្នែករបស់យើងវាលាងសម្អាតទៅអញ្ចឹងដូចគ្នាអានេះក៏វាជួយទាក់ទងនឹងបញ្ហានៅកន្លែងរបស់បងស្ត្រីជាកន្លែងសំខាន់នឹងផងដែរ Okay, so the last one will be this lavender oil. Okay, so this lavender, everyone knows how nice smell is lavender. Okay, so lavender in K Fresh will actually act as a natural fragrance. That's why I say one of the fifth uniqueness that K Fresh has is we don't have artificial fragrances. Okay, so we don't have to put any chemical fragrance into it. So this lavender oil will act as a natural fragrance. So and it also prevents from candida infection that I spoke about. So when you use K Fresh, you will feel very fresh and also nice lavender smell. ហើយគ្រឿងផ្សំជាចុងបញ្ចប់នេះគឺ lavender ខ្ញុំជឿជាក់ថាបងប្អូនស្គាល់ហើយណាពេញ lavender ហ្នឹងគឺវាបន្ថែមឲ្យវាមានក្លិនក្រអូបបែបធម្មជាតិហើយនឹងការការពារឆ្លងរោគហើយដូចអ្វីដែលកញ្ញា Sugu បានបង្ហាញនៅវគ្គមុនគឺអ្វីដែលវាមានក្លិនក្រអូបហ្នឹងយើងមិនមែនដាក់សារធាតុគីមីចូលទៅទេគឺក្លិនចេញពី lavender អញ្ចឹងបងប្អូនឯងថា
ដឹងស្រាប់ថាក្លិន lavender វាក៏អូប្រហើរល្មមអត់ខ្លាំងទេប៉ុន្តែនេះគឺជាក្លិនធម្មជាតិដែលវាអត់មានផលប៉ះពាល់អីទៅដល់សរីរាង្គកាយបងប្អូននៅកន្លែងសំខាន់នៅកន្លែងនេះគឺសំខាន់ហើយវាជាកន្លែងដែលស្ដែងឲ្យទន់មែនទែនអញ្ចឹងបងប្អូនត្រូវការថែរក្សាបរិយាកាសក៏ដូចជាកន្លែងហ្នឹងឲ្យវាស្រស់ស្រាយវាស្រស់ថ្លាប្រសិនបើកន្លែងហ្នឹងមិនរៀងអាប់អួរវាធ្វើឲ្យប៉ះពាល់ទៅនឹងរបបមុខរបរប្រចាំថ្ងៃក៏ដូចជាផ្លូវអារម្មណ៍របស់យើងផងដែរអញ្ចឹងបងប្អូនណាអញ្ចឹងថែរក្សាកន្លែងនេះឲ្យបានប្រយ័ត្នប្រយែងទាំងអស់គ្នាបាទ Okay, so now the final part is how to use it. Okay, so you just wet your palm, okay, and then you take a bit of K-Fresh, and then after you take shower, okay, after you take shower while your intimate area is still wet, okay, you can just take a bit and wash gently. Okay, do not put inside. This is not the products that we had in the past, like you know that pui kang or whatever that you can insert inside. No, this is not. This is for outside only. Okay, so you rinse it, you wash it, and then you leave for like 20 to 30 seconds for the freshness to stay there, and then you rinse it off with clean water. Okay, as I say, you use it once, or when you're traveling, when it's really, really important for you to use maximum twice. Don't use every time you go to washroom. It's not recommended. អញ្ចឹងរបៀបនៃការប្រើប្រាស់ជាមួយនឹងទឹកអនាម័យ K-Fresh របស់យើងណាយើងប្រើប្រាស់វាមួយតំណក់ឬក៏ពីរតំណក់យ៉ាងច្រើនហើយក្នុងមួយថ្ងៃមួយដងឬក៏ពីរដងយ៉ាងច្រើនដូចគ្នាចឹងដែរយើងដាក់វាជាមួយនឹងទឹកសើមផ្អាប់ពីបន្តិចទៅយើងយកមកលាងកន្លែងសំខាន់របស់បងស្រីបងបរោះឬក៏បងស្ត្រីរបស់យើងហើយយើងផ្អាប់វាទុកក្នុងរយៈពេល20ឬក៏30វិនាទីហើយចាំបងប្អូនលាងចេញហើយសូមបញ្ជាក់បន្ថែមណាទឹកអនាម័យនេះគឺសម្រាប់លាងបរិវេណនៅខាងក្រៅហើយបើសិនវាចូលនៅដល់ខាងក្នុងបងប្អូនអាចសម្អាតទៅលាងទឹកឲ្យវាចេញកុំឲ្យវាដក់នៅក្នុងហ្នឹងណាបងប្អូនណាវាខុសពីពូជីកាឬក៏ IR ផ្សេងដែលវាត្រូវ inject វាត្រូវបាញ់ចូលនៅក្នុងកន្លែងសំខាន់របស់យើងប៉ុន្តែទឹកអនាម័យនេះគឺសម្រាប់លាងនៅបរិវេណនៅខាងក្រៅទេតែបើវាជះចូលនៅខាងក្នុងក៏វាមិនជាបញ្ហាដែរបើបងប្អូនសម្អាតទឹកវាចេញទៅឲ្យវាចេញពីក្នុងរាងកាយរបស់យើងគឺចប់ហើយព្រោះពាក្យថាទឹកអនាម័យទឹកលាងសម្អាតគឺជាកន្លែងដូចជារបស់សម្រាប់លាងស្អាតដូចជាសាប៊ូអញ្ចឹងយើងមិនអាចផ្អាប់សាប៊ូនៅលើខ្លួននៅក្នុងសរីរាង្គកាយរបស់យើងបានទេយើងត្រូវតែលាងវាចេញនឹងឯងបាទ Okay, all right. So I hope all this information that I give you all would have make you understand more about K-Fresh because you guys are learning every month about K-Fresh actually. So okay, Pearun, if they have any question, they can ask. Yes. ហើយខ្ញុំជឿជាក់ថាក៏ដូចជាកញ្ញា Sugu ជឿជាក់ថាពុកម៉ែបងប្អូននឹងបានដឹងពីចំណុចដឹងតទៅនឹងផលិតផល K-Fresh ពីព្រោះយើងបានជួបគ្នាពីសារហើយតាំងពីខែមុនរហូតដល់ខែនេះហើយគាត់បើកឱកាសក្នុងការឲ្យពុកម៉ែបានសួរណាសំណួរខ្លះបើសិនជាមានចង់សួរអាចសួរមកបានបាទសូមជើញមានបងប្អូនណាត្រូវការសួរអីទេខ្ញុំលោកគ្រូខ្ញុំចង់សួរលោកគ្រូបន្តិចអូខេសួរទៅកាន់អ្នកស្រីទៅខ្ញុំសួរខ្ញុំអត់មានអីឆ្លើយទេចាលោកគ្រូវាព័ន្ធជាមួយនឹងអ្នកដែលគាត់ពេលដែលយើងមកខែតើយើងគួរតែលាងគេ fresh ដែរឬក៏មិនចឹងSugu I get the period month so I can use our K-Fresh or not yeah can no problem can sure so one day 2 times yes you can use in the morning and then at night okay ណាសម្រាប់អ្នកដែលគាត់មករដូវអាចឲ្យគាត់ប្រើប្រាស់ជាមួយនឹង K-Fresh បានអាចប្រើប្រាស់2ដងពេលព្រឹកម្ដងពេលរសៀលម្ដងថ្ងៃពីសាណាចាអរគុណបាទមានបងប្អូនមានអីទៀតទេជើងលោកគ្រូចាលោកគ្រូសម្រាប់ស្ត្រីមានផ្ទៃពោះគាត់អាចប្រើ K-Fresh បានអត់លោកគ្រូហើយទៀតពេលបើគឺស្ត្រីដែលគាត់សម្រាលហើយតើប្រហែលខែគាត់អាចប្រើ K-Fresh បានSugu for the pregnant lady can use our K-Fresh and after pregnant got burn the baby how many months can use the K-Fresh okay so they can use after let's say like the wound is not there it's dried up and it's normal without any injury they can use no problem but when the wound is still fresh don't use after delivery if let's say cesarean it's not normal delivery it's cesarean you cut the stomach then they can use that's not a problem but when they have any injury don't use it and pregnant women also can use not an issue
Yeah, I but don't just use very mild outside only, not like inside. Understand អញ្ចឹងសម្រាប់បងស្ត្រីដែលគាត់មាននៅកឬក៏មានទំនុកអាចប្រើប្រាស់ជាមួយនឹងគេប្រេះបានហើយសម្រាប់បងស្ត្រីដែលគាត់ឆ្លងទន្លេហើយមានបញ្ហាមានកាត់ឬក៏ស្នាមរបួសផ្សេងពីការឆ្លងទន្លេហ្នឹងឲ្យគាត់បាត់ឈាមសិនអាចទៅយើងមិនកំណត់រយៈពេលថ្ងៃឬខែទេប៉ុន្តែស្ថានភាពរបួសរបស់គាត់បានប្រសើរឡើងហើយគាត់ថាគាត់ប្រើប្រាស់ព្រោះអាហ្នឹងវាជាទឹកអនាម័យសម្រាប់លាងសម្អាតជាតិពុលពីផ្សិតពីបញ្ហាផ្សេងនៅខាងក្រៅណាវាមិនជាគ្រោះថ្នាក់អីទេវាគ្រាន់តែជាអ្នកឯកទេសជំនាញក្នុងការជួយបញ្ហារបស់គាត់ទេណាអូខេមានបងប្អូនយើងណាសួរបងមានបងមានសួរមួយទៀតបងបានព្រោះមានបងប្អូនស្ត្រីខ្លះគាត់ប្រើទៅគាត់ចង់ប្រើមួយថ្ងៃ 2 ទៅ 3 ដងអញ្ចឹងណាហើយមានការប៉ះពាល់ឬក៏មាននៃករណីណាអត់បានយើងប្រើមួយថ្ងៃម្ដងឬក៏ 2 ដងហើយម្ដងមួយតំណក់ 2 តំណក់អញ្ចឹងណាបងយើងប្រើ so some of our leader they some leader and the member they would like to use more often like one day 2 to 3 times per day when they use like that have affect something have any problem for our body or not so why they cannot use the thing is like generally women's private part is like self-cleaning, okay? So we shouldn't always like disturb it with a different material to go inside and it will change the pH level. Although ours is natural ingredient, we try to not to disturb the environment that much, okay? So I'm not saying that everybody will have effect. To be on the safe side, we are trying to say that, okay, maybe maximum you can use twice. If it's really important to you, let's say like you have over discharge and you feel very, very uncomfortable, then maybe yes, you can use 3 times to make you feel comfortable. But if you're normal, you don't have any issues, you don't have any excessive discharge or unpleasant odor, you just want to maintain the freshness, I think I would say that you can use once or twice, that's it. So there is no like negative effect, but we just want to be, we want to maintain the environment of vagina. That's it. Okay. Some but some lane can be confirmed. Okay អញ្ចឹងជំរាបឆ្លើយទៅសំណួរបងសន្តាដែលសួរតើគេប្រេះរបស់យើងអាចប្រើប្រាស់លើសពី2ឬក៏3ដងដែរឬអត់ពីព្រោះតាមការណែនាំរបស់កញ្ញាស៊ូគូឲ្យយើងប្រើប្រាស់វាម្ដងទេសម្រាប់អ្នកដែលគាត់ការពារពីមេរោគពីឲ្យបរិយាកាសកន្លែងសំខាន់របស់យើងមានសុខភាពល្អវាមិនចោតអីជាបញ្ហាព្រោះគ្រឿងផ្សំរបស់យើងបានមើលយើងបានរៀនហើយថាវាផលិតចេញពីធម្មជាតិសុទ្ធសាធតែអ្វីដែលជាបញ្ហានៅពេលដែលយើងប្រើប្រាស់ច្រើនទៅវាទៅផលរំខានធ្វើឲ្យ pH វាអត់មានតុល្យភាពនៅក្នុងកន្លែងសំខាន់របស់ពួកគាត់នឹងវិញទៅជាអញ្ចឹងណាហើយសម្រាប់ដែលបងប្អូនដែលគាត់ចង់ប្រើប្រាស់ច្រើនដែលមានអារម្មណ៍ថាថ្ងៃនេះអត់សូវសុខស្រួលសោះមានអារម្មណ៍ថាស្មុគស្មាញយើងដូចអារម្មណ៍អត់សូវស្រួលឬក៏មករដូវឬក៏មានអីគេអត់ប្លែកប្រឡាអីច្រើនបងប្អូនអាចប្រើប្រាស់វា2ឬក៏3ដងនៅក្នុងមួយថ្ងៃយើងទៅតែមិនជាចាំបាច់បងប្អូនអាចប្រើម្ដងឬក៏2ដងគឺគ្រប់គ្រាន់វាអាចជួយ prevent ការការពារបងប្អូននៅក្នុង24ម៉ោងនឹងបានតែយល់ល្អខ្ញុំណែនាំបងប្អូនដូចអ្វីដែលគាត់បាននេះខ្ញុំប្រើខ្លួនឯងដែរគឺប្រើតែពេលព្រឹកម្ដងនិងពេលល្ងាចម្ដងគឺអូខេមានអារម្មណ៍ feel comfortable មានអារម្មណ៍ដូចសុខសាន្តណាបាទតែប៉ុណ្្នឹងឯងអូខេបងសុំមកសំណួរចេះថាតែហើយភ្ជាប់ជាមួយសំណួរ leader ចន្ទថាហើយខ្ញុំបន្តទៀតតកតងជាមួយនឹងជាបញ្ហាថាហេតុយថាណាមួយហើយគាត់មានបញ្ហារមាស់ផ្សិតរោគស្ត្រីណាតែមានករណីវាមានហូរទឹកងីតើគាត់អាចប្រើលាង2ដង3ដងហ្នឹងគឺប៉ះពាល់តែទេបើវាហូរទឹកងីវារមាស់វាមាសគាត់ទៅហើយប្រើបានទេបងអាហ្នឹងគឺជួយសួរគាត់ផងព្រោះពេលខ្លះខ្មែរយើងសម្បូរអាហ្នឹងគាត់ឲ្យលាកឲ្យហូរទឹកងីរមាស់រហូតណាបងបាទអាហ្នឹងគឺហូរទៅដល់ណារមាស់ទៅដល់ហ្នឹងតែម្ដងតែគាត់អាចអាចយ៉ាងម៉េចខ្លះអរគុណ Sugu he would like to ask about the lady problem about have the white discharge come out a lot and very itchiness so actually she want to use more than 2 or 3 something or actually it's 3 times per day for clean it up this one is affect or not
unmute. Yes. Okay. So I understand. So what the first step that I would suggest is if this discharge is continuously happening and it's really itchy and also not comfortable, first you need to go to hospital to check. Go to a doctor and check if there is a bacteria that is still growing. We need to take proper medication for that. Then it will reduce. But if it's not a lot, if it's just for some time, maybe you can just, to make you feel comfortable, you can use it 3 times to wash it. But my first advice will be go to doctor and check whether it's a normal condition or you have any fungal or bacteria infection inside. That's it. Okay, អញ្ចឹងគាត់ចង់ឆ្លើយតបទៅនឹងសំណួរលោកគ្រូសំអាតមកមិញថាសម្រាប់អ្នកមានបញ្ហាធ្លាក់សលមាស់ហើយអីផ្សេងៗហ្នឹងអាចប្រើប្រាស់2ឬក៏3ដងប៉ុន្តែយើងអាចសម្គាល់មកឃើញថាតើគាត់មានបញ្ហាហ្នឹងយូរម្ដងកើតឡើងឬក៏យ៉ាងណាឬក៏គាត់ឡើងជាលក្ខណៈបែបអចិន្ត្រៃយ៍បើសិនជាគាត់ឡើងបែបលក្ខណៈអចិន្ត្រៃយ៍សូម check ជាមួយនឹងដុកទ័រនៃឯកទេសនឹងជំនាញក្នុងផ្នែករូបស្ត្រីដើម្បីឲ្យគាត់ធ្វើការជួយព្យាបាលតែបើកើតឡើងម្ដងម្កាលទេអាចប្រើប្រាស់ជាមួយនឹងទឹកអនាម័យរបស់យើងបានហើយសូមជំរាបកំណែសម្រាប់បងឬក៏បងស្ត្រីដែលគាត់មានបញ្ហាអញ្ចឹងម្ដងម្កាលដោយសាររបបអាហារពីព្រោះសរីរាង្គកាយរបស់មនុស្សស្រីវាមានភាពស៊ាំញ៉ាំច្រើនអញ្ចឹងគាត់តែការញ៉ាំអាហារញ៉ាំរបស់ខ្លះខាងក្រៅច្រើនដូចជាម្ជូរច្រើនពេកហឹរច្រើនពេករបស់ផ្អាប់របស់លាហាលរបស់ផ្អូមរបស់អីហ្នឹងផ្សេងៗផ្អកអីហ្នឹងណាគឺម្ជូររបស់គាត់ហ្នឹងក៏មានបញ្ហាធ្វើឲ្យគាត់មានបញ្ហាកន្លែងហ្នឹងខុសប្រក្រតីផងដែរណា Okay, so the last question the lady would like to ask have like a mushroom inside vagina can use our Tract inside the hole or not? No. Don't put it inside. It's just for outside. Oh. Yeah. សម្រាប់អ្នកដែលគាត់មានបញ្ហាផ្សិតនៅក្នុងណាបច្ចៈរយៈទៀតទឹក Tract របស់យើងគឺសម្រាប់លាងខាងក្រៅទេកុំយកវាទៅចាក់នៅក្នុងលាងក្លុកហុកឆានៅក្នុងអត់បានទេណាបច្ចៈរយៈទៀតយើងអាចលាងទៅនៅខាងក្រៅទេហើយសម្រាប់បងបរោះយើងអាចប្រឡប់មកលាងធម្មតាមិនដែលវាមិនចូលដល់ក្នុងទេណាវាមិនចូលដល់ក្នុងទេអូខេអញ្ចឹងក៏ដូចជាអត់ពេលដែរយើងបញ្ចប់ទៅមានបងប្អូនណាមានសំណួរបើអត់មានសំណួរយើងបញ្ចប់ទៅណាខ្ញុំសុំសួរមួយទៀតចូលសិតតែបងបរោះអូខេជើញបងពេញថ្ងៃនេះសិតតែប្រុសមានសំណួរអូខេបើមានសិតខាងក្នុងលមាស់អញ្ចឹងយើងមានវិធីអ្វីបានសម្អាតបានអូOkay. Sugu, how to fix our problem have the mushroom inside like that? So we need to how to clean inside. Huh? Have a reason something? Yeah. How which product gonna use with this one, or you have the other reason to have them? The reason why they want to wash inside is because they have any fungal infection or bacteria infection. Not feel comfortable, we need to clean inside, Okay, inside meaning if it goes inside, it's normally we don't use any washing feminine wash to wash inside. It's not recommended at all because inside part of vagina is always automatically washes. Actually women's vagina is self-cleaning. They clean by themselves. Okay, so that's the reason. You can go and Google anywhere, they will say the vagina is self-cleaning. The reason why they use feminine wash is to wash outside part. Okay, so the area, the skin outside, that's it. Okay, so don't put inside. So try to drink like juices, like cranberry juices or like any kind of clean apple juices, cucumber, carrot. It will clean by itself. Yeah. Understand. ហើយជំរាបទៅកាន់បងបរោះក៏ដូចជាបងវណ្ណាដែរយើងបងប្អូនតាមពិតយើងអត់ដឹងរឿងទេនៅក្នុងខាងក្នុងរបស់បងស្ត្រីហ្នឹងតាមពិតវាមានសារធាតុពីធម្មជាតិដែលវាលាងសម្អាតខ្លួនវាតែអ្វីដែលវាចេញមកហ្នឹងវាចេញមកខាងក្រៅអាទឹករងៃរមាត់ធ្លាក់សយផ្សេងហ្នឹងវាចេញមកខាងក្រៅហ្នឹងអញ្ចឹងយើងត្រូវលាងសម្អាតនៅពេលដែលវាហូរចេញមកខាងក្រៅហ្នឹងយើងត្រូវតែលាងវាតែគាត់ឲ្យណែនាំទៅកាន់បងស្ត្រីដែលមានបញ្ហាចង់ឲ្យវាលាងមកលឿនធ្លាក់ចេញមកលឿនណាអាចទៅគាត់ញ៉ាំទឹក strawberry ញ៉ាំទឹក apple ញ៉ាំទឹកតសក់អីផ្សេងៗកិនឲ្យគាត់ញ៉ាំទៅដើម្បីឲ្យវាធាក់ខាងក្នុងចេញឲ្យលឿនពីព្រោះខាងក្នុងហ្នឹងអត់ត្រូវការលាងសម្អាតទេណាបងអត់ត្រូវការជួយលាងសម្អាតទេណាវាលាងខ្លួនវាឯងតែចង់ជួយលាងឯងបាទទេណាអូខេអញ្ចឹងអរគុណសម្រាប់ថ្នាក់ក្នុងសមាជិកយើងទាំងអស់គ្នាថ្ងៃនេះយើងមានប្រធានបទដល់ក្តៅគុកហើយនេះគឺជា
វេទិការបស់បងបងស្ត្រីទេតែជាក់ស្ដែងអ្នកបកប្រែក៏ប្រុសអ្នកសួរនឹងក៏ប្រុសទៀតមានការ income មែនដែរអូយ Okay thank you Sugu for spend your time Yeah, thank have you a nice so day much for good luck yeah thank Okay, you take care. bye bye Bye. bye take care អូខេអរគុណបាទបងប្អូនដែលខំចំណាយពេលវេលាដើម្បីតម្លៃក្នុងការចូលរួមណាស់តាមដាននៅថ្ងៃនេះហើយជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយសម្រាប់ល្អជោគជ័យគ្រប់ភារកិច្ចកិច្ចការងារទាំងអស់គ្នាជាឆ្ងាយពី COVID-19 ណា3គុំ3ការពារផងអរគុណបាយ អរគុណចាអរគុណច្រើនបងអរគុណ បាទអរគុណ